ឯឧត្តមអភិសន្តិបណ្ឌិតនិងអតីតប្រធានសភាជប៉ុនបង្ហាញការពេញចិត្តចំពោះផ្លែផ្កានៃទំនាក់ទំនងប្រទេសទាំងពីរឯឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងឯឧត្តមហ្វូជីតាយូគីហ៊ីសាឥស្សរជនជប៉ុនដែលធ្លាប់កាន់មុខតំណែងអនុរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុនិងជាអតីតប្រធានសភាជប៉ុនបានវិតម្លៃខ្ពស់ចំពោះលទ្ធផលប្រកបដោយផ្លែផ្កានៃកិច្ចសហប្រតិបត្តិការកន្លងមករវាងប្រទេសកម្ពុជានិងជប៉ុនទាំងវិស័យសេដ្ឋកិច្ចនយោបាយនិងសន្តិសុខនេះបើតាមលទ្ធផលនៃជំនួបដែលបានធ្វើឡើងនៅទីស្តីការក្រសួងមហាផ្ទៃនារសៀលថ្ងៃទី25ខែកញ្ញាឆ្នាំ2024នេះអាយុដំអភិសន្តិបណ្ឌិតសសុខាក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរាជរដ្ឋាភិបាលនិងប្រជាជនជប៉ុនដែលជានិច្ចកាលតែងតែយកចិត្តទុកដាក់ឧបត្ថម្ភគ្រប់គ្រងដល់បុព្វហេតុសុខសន្តិភាពនិងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនៅកម្ពុជាឲ្យកាន់តែមានការរីកចម្រើនជាបន្តបន្ទាប់អាយុដំអភិសន្តិបណ្ឌិតបានឆ្លៀតបញ្ជាក់ជូនភិក្ខុជប៉ុនដែលថាទោះបីសម្រេចដកខ្លួនពីគម្រោងត្រីកោណអភិវឌ្ឍកម្ពុជាឡាវវៀតណាមក៏ប្រទេសកម្ពុជានៅតែបន្តកិច្ចសហប្រតិបត្តិការទ្វេភាគីនិងទំនាក់ទំនងផ្សេងៗទៀតជាមួយប្រទេសជិតខាងជាធម្មតាជាការឆ្លើយតបអាយុដំហ្វូជីតាយូគីហ៊ីសាបានថ្លែងអំណរគុណអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដែលបានអនុញ្ញាតឲ្យចូលជួបសម្ដែងការគួរសមនិងបានជម្រាបអាយុដំអភិសន្តិបណ្ឌិតថាជប៉ុនគ្រប់គ្រងការសម្រេចចិត្តរបស់កម្ពុជាក្នុងនោះជប៉ុនក៏នឹងបន្តជួយគ្រប់គ្រងប្រទេសកម្ពុជាក្នុងក្របខ័ណ្ឌទ្វេភាគីព្រមទាំងពិនិត្យលទ្ធភាពផ្ដល់នូវសម្ភារៈមួយចំនួនគ្រប់គ្រងដល់ការរៀបចំការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាអាយុដំអភិសន្តិបណ្ឌិតសសុខាបានអរគុណចំពោះភាគីជប៉ុនដែលបានបន្តរួមចំណែកដើម្បីលើកស្ទួយជីវភាពនិងកាត់បន្ថយភាពក្រីក្រនៅតាមបណ្ដាព្រំដែនក៏ដូចជាគាំទ្ររាល់ការសម្រេចចិត្តរបស់រាជរដ្ឋាភិបាលកម្ពុជាមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education